ខ្ញុំបាទសូមធ្វើការអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅថ្ងៃនេះខ្ញុំបាទសូមពោលនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់អំពីជោគជ័យតារាសីហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសាដល់លោកបីឈ្មោះដល់លោកគ្រូដងដៃលិន ដូច្នេះសូមពុកម៉ែបងប្អូនធ្វើការខមមិនលេខសំណាងនិងសាធុកចំនួន3ដងរួចសូមធ្វើការសែចេញភ្លាមដើម្បីទទួលលៀបធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទ30TV ដូចតទៅការមើលទិសបេះដូងរួចក្នុងការធ្វើដំណើរឬការប្រកបមុខរបររកស៊ីផ្សេងៗពុកម៉ែបងប្អូនត្រូវប្រកាន់យកតាមទិសបេះដូងរួចនេះ គឺថ្ងៃប្រហោះនេះនឹងបានសុខនឹងជោគជ័យនៅខាងទិសអាគ្នេយ៍បើមើលទិសបេះដូងស្លាប់នៅថ្ងៃប្រហោះនេះផងកុំចោលយេត្រាទៅទិសបុព្វាធ្វើឲ្យមិនខុសប្រសាឡើយចំពោះការមើលតាមទំនាយជ័យឬក្នុងការអង្គុយឲ្យមានសិរីសួស្តីជ័យមង្គលក្នុងការរៀបមង្គលការរិះសានផ្សេងៗនិងបច្ចង់ទទួលបានជោគជ័យក្នុងការលេងលបាយអ្វីមួយនោះសូមអង្គុយនៅខាងទិសឦសានបែរមុខទៅរកទិសអាគ្នេយ៍ តំណេតិថាបើកាលណាបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈចំពោះការមើលតាមក្បួនកក្របាទយិងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសួស្តីមួយថ្ងៃពេញនៅក្នុងថ្ងៃប្រហោះនេះពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុខម៉ោងគ្រោះម៉ោងលៀបដូចខាងក្រោមបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង រងាទៅដល់ម៉ោង6កន្លះព្រឹកគឺជាម៉ោងកក់ក្របាតជាម៉ោងអន្តរាយមានន័យថាធ្វើជំនួញរកស៊ីជួញដូរផ្សេងៗពុកម៉ែបងប្អូនមិនគួរចេញដល់ម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីអ្វីឡើយបើចេញនៅចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោងសូន្យ2 មានន័យថាជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោងសូន្យ1មានន័យថាការធ្វើដំណើរឬធ្វើចំនួនផ្សេងៗមិនល្អឡើយគឺជាគ្រោះកាចនៅក្នុងចន្លោះម៉ោងនេះជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបើធ្វើដំណើរគួរប្រយ័ត្នចរាចរណ៍ខ្ពស់បំផុតបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង5ទៅដល់ម៉ោង6កេងវិញ
ីអាចចូលបានឡើយគឺមានតែទទួលបាននូវលាភបរិបូរផងដែរបាទនៅថ្ងៃប្រហោះនេះសូមធ្វើការបួងសួងឲ្យខ្លាជាថ្ងៃលៀងគ្រោះចង្រៃសត្រូវប្រៃខ្លាជាមិត្តនិងត្រូវជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅរិស័យឆ្នាំទាំង12ជាមួយ30ទ្វីឆ្នាំយ៉ាងខ្ញុំដូចតទៅឆ្នាំជុតកណ្ដុលនាំលៀបអបរាចិញ្ចឹមជប់តែរឿងល្អល្អក្នុងជីវិតមានលៀបមានសំណាងជប់តែមនុស្សជួយជ្រោមជ្រែងគឺសម្រាប់រាល់ក្តីបំណងម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនៅផ្កាឈូកលេខនៃលៀបសំណាងគឺលេខ21និងលេខ82សូមខមមិនលេខ666យកលៀបសម្បត្តិទេវតាទ្រពនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអលោកអ្នកដែលកើតឆ្នាំជូតឆ្នាំជូតទិសីល្អបង្គួរនៅថ្ងៃនេះទាំងស្ត្រីបរោះបានចង់ធ្វើអ្វីមួយក៏ដោយតែជប់លើកំណត់ផ្លូវតានតឹងបន្តិចព្រោះលោកអ្នកជួបតែភាពប្រទាំងប្រទើសហើយក្រុមមនុស្សនៅជុំវិញខ្លួនចាំតែឈ្នានេះនឹងមើលបំណាំបង្ករឿងចំណែកការរស់នៅលោកអ្នកមានបញ្ហាច្រើនទី1លើបញ្ហាប្រាក់កាសដូច្នេះចូលប្រយ័ត្នការកើតមានចំនួនណាមួយព្រោះតែបញ្ហានេះបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរគឺតែងជួបផលលំបាកក្នុងការរកផលចំណូលណាស់ហើយការជួញទីចិត្តឆ្ងាយទៀតសោះជួបតែភាពប្រកាំរកុសមិនស្ទើរដែរទេរីឯសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលបដូរផ្លាស់ព្រោះជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់ឆ្នាំឆ្លូវគោនាំលៀបនាំជ័យនាំសុភមង្គលរាសីខ្ពស់ត្រដែត
ពត្នាអវ័យគឺតែងបានសម្រេចហើយអនាគតខ្លាជាអ្នកមានទ្រព្យស្រុកស្ដំមកនៅលៀបសំណាងគឺមកប្រមួយព្រឹកដល់មកប្រមួយល្ងាចពណ៌នៅលៀបសំណាងគឺពណ៌សនិងក្រហមលេខនៅលៀបសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ៥៥៥យកលៀបសម្បត្តិអភិជននិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀមិនខ្វះចៃឡើយចំពោះអលោកអ្នកដែលកាត់ឆ្នាំឆ្លូវ ឆ្នាំឆ្លូវរិស័យគូត្រដាច់នៅថ្ងៃនេះយីអ៊ុនរបស់លោកអ្នកមានភាពល្អប្រពៃម្លោះហើយបើមានកិច្ចការអ្វីដែលសំខាន់ចូលលោកអ្នកកុំខកខានបំពេញព្រោះតែងហុចផ្លែផ្កាគោជាទីគាប់ចិត្តនៅពេលក្រោយមកវិញជាជាពុំខានក្រោយពីនេះបើលោកអ្នកមានជួបពិភាក្សាការងារអ្វីក៏តែងទទួលលទ្ធផលជាផ្លែផ្កាហើយពិសេសថែមទាំងឆាប់ចុះសម្រងគ្នាទៀតផង សម្រាប់អ្នកប្រកបរបររកស៊ីជិញត្រូវវិញការជួយទីជិតឆ្ងាយលោកអ្នកអាចរកផលកម្រៃគ្រាន់គួរជាទីកក់ក្តៅជាងមុនហើយពិសេសបើមានអតិថិជនជំពាក់ប្រាក់កាសជាឱកាសល្អក្នុងការទារបំផុតព្រោះច្រើនតែសម្រេចដូចក៏បំណងរីឯបញ្ហាសេចក្តីស្នេហាក៏លោកក្រុមមានភាពស្រស់ស្រាយនិងតាមលំហែប្រពៃឆ្នាំខាលខ្លានាំលៀបសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃ មានកំណត់ផ្លូវថ្លាហើយអនាគតវិញនោះខ្លាជាអ្នកមានទ្រព្យស្រុកស្រំមកនៅលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នៅលៀបសំណាងគឺពណ៌សនិងលឿងលេខនៅលៀបសំណាងគឺលេខ48និងលេខ59សូមខមមិនលេខ699យកលៀបសម្បត្តិកាហបដីជាន់ខ្ពស់និងប្រទានសម្បត្តិមហាសិទ្ធិមានលៀបធំលុយចោហេងហេងមិនខ្វះចៃឡើយចំពោះអស់លោកអ្នកនៃការឆ្នាំខាល ឆ្នាំខាលរិស័យពូត្រដាច់នៅថ្ងៃនេះដោយសារដួងរិស័យឡើងខ្ពស់ដូចនេះបើទោះបីធ្វើអ្វីក៏តែងសម្រេចជោគជ័យដូចគោបំណងមួយចំនួនត្រឡប់មកវិញជានិច្ចការរស់នៅទោះជួបផលលំបាកបន្តិចក្តីតែបើមានការពុះពៀតែងហុយផ្លែផ្កាគួរជាទីពេញចិត្តបើជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញការជួយទីជិតឆ្ងាយមិនថាផ្លូវទឹកផ្លូវគោកឬផ្លូវអាកាសក្តីលោកអ្នកតែងអាចប្រមូលផលកម្រៃគ្រាន់ជាទីកក់ក្តៅត្រឡប់មកវិញផង ចំពោះការធ្វើដំណើរទៅជិតឆ្ងាយជួបសេចក្តីសុខសែនសានទាំងពេលទៅនិងត្រឡប់មកវិញបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំបានលោកអ្នកចង់រៀបចំផ្សំផ្គុំគ្រួសារក៏ជាពេលវេលាល្អប្រពៃបំផុតឆ្នាំថោះទន្សាយមន្ត្រីចិញ្ចឹមមានបារមីដែលចេះមានអំណាចមានមនុស្សតាមជួយជ្រោមជ្រែងជានិច្ចធ្វើឲ្យអនាគតអ្នកបានក្លាយជាអ្នកមានសម្បត្តិមហាសាលមកនៅលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង9យប់ ពណ៌នៃលៀបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ999យកលៀបសម្បត្តិមហាសិទ្ធិនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំថោះឆ្នាំថោះរិស័យល្អជាមធ្យមក្នុងថ្ងៃនេះលោកអ្នកមានការសប្បាយចិត្តសប្បាយកាយគួរសមហើយគឺធ្វើអ្វីក៏តែមានភាពស្រស់ស្រាយបំប្រងជានិច្ច ការរស់នៅក្នុងថ្ងៃនេះមានការលូតលាស់សន្សឹមទៅមុខហើយការប្រកបការងារតែងទទួលរងសម្ពាធច្រើនបន្តិចតែក៏មានភាពសុខរំលល្អផងបើជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញជួបលើបញ្ហាប្រទាំងប្រទេសច្រើនហើយផលកម្រៃទៀតសោតក៏ហូរចូលដោយតានតឹងណាស់ប៉ុន្តែបញ្ហាសេចក្តីស្នេហាកំឡោះក្រុមមុំមានការលូតលាស់ទៅមុខនិងកំពុងផ្អែមល្ហែមល្អ ឆ្នាំរោងអ្នករាជទេវតាចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែងមានកំណត់ជ្រះថ្លាហើយបើប្រាថ្នាអ្វីនោះគឺតែបានសម្រេចមកនៅលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នៅលៀបសំណាងគឺពណ៌ប្រផេះនិងបៃតងលេខនៅលៀបសំណាងគឺលេខ20និងលេខ61សូមខមមិនលេខ7រយ៧៧យកលៀបសម្បត្តិអមានជាន់ខ្ពស់និងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀមិនខ្វះចៃឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរោង ឆ្នាំរោងរិស័យគូត្រដាច់ដោយសារក្នុងថ្ងៃនេះដួងរិស័យក៏ប្រសើរម្លោះហើយតែផលអខក្នុងការសម្រេចចិត្តអ្វីមួយឬការប្រកបការងារអ្វីមួយដែរសម្រាប់អ្នកប្រកបរបររកស៊ីជញ្ជូនវិញការចង់ចេញធ្វើចំនួនទីជិតឆ្ងាយតែងហុចផ្លែផ្កាគូជាទីកក់ក្តៅតែយ៉ាងណាចូលលោកអ្នកមិនត្រូវឈប់វង្វេងនិងលបែងស៊ីសងស្រីស្រាឡើយប្រយ័ត្នឧបទ្រពចង្រៃយាយីកើតតែបញ្ហាមិនចេះចប់មិនចេះហើយ ការធ្វើដំណើរទីជិតឆ្ងាយមិនថាផ្លូវគោផ្លូវទឹកឬផ្លូវអាកាសក្តីតែងជួបសេចក្តីសុខសែនសានដោយសមមួយដងរីឯបញ្ហាសម្ព័ន្ធស្នេហាប្រុសស្រីបើលោកអ្នកចង់ធ្វើការជ្រើសរើសគូស្រករតែងជួបគូព្រេងពិតដោយគោបំណងឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមនាំលៀបនាំជ័យមានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរ
Mong nè lip sum nang kư mong prum pa prak ra mong prum pa la ngay. Po nè lip sum nang kư po ta kroy tang po song. Lek nè lip sum nang kư lek 78 nang lek 89. Som kaman lek 222 yuk lip sum mat ok nha. Nang pratin sum mat maha sit thay min lip min chay min lo cho ho hi min kapa chai lai chum pu on lok nè dai kat chanam asan. ឆ្នាំម្សិញឫស្សីល្អបង្គួរនៅថ្ងៃនេះទាំងស្ត្រីបរិសុទ្ធបានចង់ធ្វើអ្វីមួយក៏ដោយតែងជួបលើកំណត់ផ្លូវតានតឹងបន្តិចព្រោះលោកអ្នកជួបតែពីប្រទាំងប្រទេសហើយក្រុមមនុស្សនៅជុំវិញខ្លួនចាំតែឈ្នានេះនឹងមើលបំណាមបង្ករឿងចំណែកការរស់នៅលោកអ្នកមានបញ្ហាច្រើនទីមួយលើបញ្ហាប្រាក់កាសដូច្នេះចូលប្រយ័ត្នការកាត់មានចំនួនណាមួយព្រោះតែបញ្ហានេះបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរ គឺតែងជួបផលលំបាកក្នុងការរកផលចំណូលណាស់ហើយការជួយទីចិត្តឆ្ងាយទៀតសោះជួបតែភាពប្រកាំរកោះមិនស្ទើរដែរទេរីឯសម្ពន្ធស្នេហាប្រុសស្រីមានការប្រែប្រួលប្តូរផ្លាស់ព្រោះជួនល្អជួនអាក្រក់នាំឲ្យខ្វល់ជាញឹកញាប់ឆ្នាំមីសេះនាំលៀបនាំចៃនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតវិញនោះខ្លាជាអ្នកមានទ្រព្យស្រុកស្ដំមកនៅលៀបសំណាងគឺមកបួនព្រឹកដល់មកប្រាំពីរល្ងាច ពណ៌នៃលៀបសំណាងគឺលេខ78និងលេខ99សូមខមមិនលេខ879យកលៀបសម្បត្តិទេវតាទ្រព់មានប្រាក់កែកងនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំមីឆ្នាំមីរិស័យល្អបង្គួរក្នុងថ្ងៃនេះតំណើជីវិតរបស់លោកអ្នកមានការចម្រើនលូតលាស់សន្សំទៅមុខ អត់មានថយក្រោយទេដូច្នេះព្រោះធ្វើអ្វីៗក៏ដោយតែងតែទទួលផ្លែផ្កាគួរជាទីពេញចិត្តត្រឡប់មកវិញដែរការប្រកបការងាររបស់លោកអ្នកមានការចម្រើនលូតលាស់ច្រើនមុខដូចជាការងារចាស់ឬការងារថ្មីក៏ដោយឲ្យតែមានការប្រឹងប្រែងបន្តិចតែងហុចផលល្អៗមកវិញជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជិញដូរវិញបើទោះបីលោកអ្នកជួយទីចិត្តឆ្ងាយ មិនថាផ្លូវគោផ្លូវទឹកក្តីតែហុចភោផលគ្រាន់ជាទីក៏ក្តៅប៉ុន្តែយ៉ាងណាមន្ត្រីយកខ្លួនបៀតបៀនលបែងស៊ីសងឡាយព្រោះនំកាត់ឧបទ្រពចង្រៃការលក់ដូរមិនជឿនលឿនទៅមុខចំពោះបញ្ហាសក្តិស្នេហាប្រុសស្រីកើតមានភាពប្រទាំងប្រទះនិងប្រឆាំងគ្នាច្រើនឆ្នាំមីប្រពៃមីមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ធំធ្វើឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាល មកនៅលេបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 8 យប់ពណ៌នៅលេបសំណាងគឺពណ៌ខ្មៅនិងពណ៌ស្វាយលេខនៅលេបសំណាងគឺលេខ 19 និងលេខ 29 សូមខមមិនលេខ 789យកលេបសម្បត្តិសំពើលួងនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំមកម៉ែឆ្នាំមកម៉ែរិស័យគួរត្រដែតនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមានភាពក៏ប្រសើរ ហើយបើទោះបីធ្វើអ្វីក៏តែមានភាពភ្លឺថ្លានិងទទួលជោគជ័យជានិច្ចការរស់នៅជួបភាពស្រស់ស្រាយនិងមានការជួបសក្តីសក្តិសមល្អណាស់បើជាអ្នកប្រកបមុខរបររកស៊ីជិញដូរវិញមានការរៀបលូតលាស់ទៅមុខគួរសមហើយបើលោកអ្នកចង់បើករបរថ្មីឬចេញធ្វើចំនួនទីជិតឆ្ងាយតែងហុចផ្លែផ្កាមកវិញគូជាទីពេញចិត្តជានិច្ចចំណាយបញ្ហាសម្ព័ន្ធស្នេហាកំណត់ក្រមុំឬពោះម៉ាយមេម៉ាយក្តី បានលោកអ្នកចង់សំគមគ្រួសារក៏ជាពេលវេលាល្អប្រប្រៃបំផុតឆ្នាំវកស្វាទេពអបរាជញ្ចឹមមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានយសស័ក្តិខ្ពស់និងមានសម្បត្តិមហាសាលមកនៅលៀបសំណាងគឺម៉ោង 5ព្រឹកដល់ ម៉ោង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងខ្មៅលេខនៃលៀបសំណាងគឺលេខ 1និងលេខ 69 សូមខមមិនលេខ 168 យកលៀបសម្បត្តិមហាសិទ្ធិនិងប្រទីនសម្បត្តិមហាសិទ្ធិមានលៀបធំចូលផ្ទះលុយកាក់មាសប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំវកឆ្នាំវករិស័យគួរត្រដែតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកដំណើរកិច្ចការងារពីព្រោះថាតែងមានការសហការពីអ្នកដតីនិងតែងហុចផ្លែផ្កាមកវិញគ្រាន់ជាទីពេញចិត្តផងបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជិញដូរ លោកអ្នកកុំសោកអង្គើយត្រូវរវាងដៃរវាងជើងព្រោះមិនដូច្នេះទេទ្រព្យលៀបដែលបំរុងធ្លាក់ដល់ដៃនឹងត្រូវបោះហួសធ្លាក់ទៅលើអ្នកដតីវិញជាជាពុំខានរីឯបញ្ហាសក្តិស្នេហាកំឡោះក្រមុំមានភាពស្រស់ស្រាយនិងមានការចេះអត់អន់ឲ្យគ្នាល្អណាស់
ឆ្នាំរកាមុន នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យនៅលើជោហូហៀចំពោះអស់លោកអ្នកនៃការឆ្នាំរកាឆ្នាំរការីសេលអជាមធ្យមនៅថ្ងៃនេះការប្រកបការងារមានការចម្រើនរត់លាស់យឺតលហើយងាយបង្កកំហុសនិងមានបញ្ហាចំនួនកាត់ឡើងផងសម្រាប់អ្នកប្រកបរបររកស៊ីជិញដូរវិញមិនមានការដុតលាស់ទៅមកគួរជាទីកត់សម្គាល់ទេគឺលោកអ្នកមានតែដំណើរថយក្រោយច្រើនជាង ដោយនេះបើចង់ធ្វើអ្វីមួយធំដុំគួរតែមានការប្រយ័ត្នប្រយែងឲ្យបានខ្លាំងទើបអាចជៀសផុតពីបញ្ហាលំបាកទាំងពួងទៅរួចការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្តីមានដំណើរពុំល្អទេចូលលោកអ្នកប្រយ័ត្នក្រុមមនុស្សចូលមកបំបីដោយប្រការណាមួយ ឆ្នាំចសំណក់នាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឆ្នេះអស់មានសត្រូវប្រាថ្នាអ្វីគិតតែបានសម្រេចហើយអនាគតវិញនឹងបានក្លាយជាសិទ្ធិខាប់ប្តីឬក៏អបិជនជាន់ខ្ពស់ម៉ោងនៅលៀបសំណាងគឺម៉ោង 8 ដល់ម៉ោង 7យប់ពណ៌នៅលៀបសម្បត្តិមហាសេដ្ឋីនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបធំចូលផ្ទះលុយកាក់មានប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំចឆ្នាំចរិស័យធ្វើត្រដែតដោយសារថ្ងៃនេះជាអនឡាញខ្ពស់ដូចនេះបើលោកអ្នកចង់ពឹងពាក់ដោយការខ្ចីប្រាក់កាសឬរបស់អ្វីមួយពីអ្នកដទៃគេតែងអនុញ្ញាតអសូរឲ្យដោយបំណងមួយចំនួនផងការរស់នៅមានភាពសុខដុមនិងកំពុងកាត់ការវាគុំត្រជាក់ត្រជុំល្អប្រ
hai pise ba min bak robo thmey thmey phong lo prapai na ka tveu damna ti chet chngai chup sekdai sok sen san dai sap muay dong ri ae sampon snaha kamna kromom ri pu mai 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 kdai ba min chamlong viviet hai chong tveu ka dos srai ko chi oka lo bomphot pi pru mon tram chap trou roe khnie te lok ne aach bae mok pam laham tiet phong ឆ្នាំ កុល ជ្រូក នោម លៀប នោម ជ័យ នោម សុភៈ មង្គល ប្រាថ្នា អ្វី គឺ តាំង បាន សម្រេច ហើយ អនាគត វិញ នោះ ខ្លា ជា អ្នក មាន ទ្រព្យ ស្រុក ស្រម ម៉ោង នៃ លៀប សំណាង គឺ ម៉ោង 6 ព្រឹក តា ម៉ោង 6 ល្ងាច ពណ៌ នៃ លៀប សំណាង គឺ ពណ៌ ស និង ក្រហម លេខ នៃ លៀប សំណាង គឺ លេខ 11 និង លេខ 61 សូម ខមិន លេខ 888 យក លៀប សម្បត្តិ អ្នក មាន ជាន់ ខ្ពស់ និង ប្រទាន សម្បត្តិ មហា សេដ្ឋី មាន លៀប មាន ជ័យ មាន លុយ ធំ ចូល ផ្ទះ លុយ កាក់ មាស ប្រាក់ មិន ខ្វះ ចាយ ឡើយ ចំពោះ អស់ លោក អ្នក ដែល កើត ឆ្នាំ កុល ឆ្នាំ កុល រាសី ខ្ពស់ ត្រដែត នៅ ថ្ងៃ នេះ មាន ជោគ មាន ជ័យ ម្លោះ ហើយ ទូ ធ្វើ អ្វី តែង ផ្ដល់ ផល ល្អ សម្រាប់ លោក អ្នក បើក ហាង ថ្មី ឬ ធ្វើ អ្វី មួយ ថ្មី ដោយ តែង ហុច ផល ល្អ ល្អ មក វិញ ជាង អកក ជនិត បើ លោក អ្នក ជា អ្នក ប្រកប មុខ របរ រក ស៊ី ជិញ ដូរ វិញ មាន ការ ទិញ ចូល លក់ ចេញ គ្រាន់ បើ តែ យ៉ាង ណា លោក អ្នក តតែ កិត ខំ ខ្លាំង ទើប ទទួល ជោគ ជ័យ ចំនួន ធំ ដុំ ទាំង នោះ ទៅ រួច ការ ប្រកប ការ ងារ លោក អ្នក ពុំ គប្បី មាន ការ រិះគន់ ច្វាយ នេះ ឡើយ ព្រោះ ជញ្ជាំង មាន ត្រជាក ប្រយ័ត្ន ត្រូវ ទទួល រង ការ លំបាក នៅ គ្រា ខាង មុខ ការ ធ្វើ ដំណើរ ទៅ ជិត ឆ្ងាយ ជួប ភាព សុខ ដុំ ទាំង ពេល ទៅ និង ត្រឡប់ មក វិញ រី ឯ សម្ព័ន្ធ ស្នេហា កំឡោះ ក្រមុំ ឬ ពោះ ម៉ាយ មេម៉ាយ ក្តី បើ ចង់ រៀប ចំ សំ គុំ គ្រួសារ ជា ពេល វេលា ល្អ ប្របី ណាស់ បាទពុកម៉ែបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះសូមឲ្យអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ជួបតែលៀបសំណាងប្រពន្ធយុស័កនិងពោពេញទៅដោយសុភមង្គលជារៀងរហូត សូម ធ្វើ ការ comment សាធុក ចំនួន 3 ដង និង ធ្វើ ការ share ចេញ មួយ ដើម្បី ទទួល លេខ សំណាង ទាំង អស់ នេះ ខណៈ ពេល នេះ ដែរ ខ្ញុំ បាទ 30 TV ក៏ សូម អរគុណ សូម ជម្រាប លា